សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនទាក់ទងជាមួយនឹងរបៀបនៃការ save ហើយនឹងដាក់ឈ្មោះ project បន្តមកទៀតគឺយើងរៀនទាក់ទងជាមួយនឹងរបៀបនៃការផ្លាស់ប្ដូរទៅលើរបស់ប្រវែងដែលយើងប្រើប្រាស់នៅក្នុង project របស់យើងអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី SketchUp អូខេអញ្ចឹងដល់ពេលណាយើងបើក project ដំបូងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវការដាក់ឈ្មោះឲ្យ project របស់យើងអញ្ចឹងបើសិនបើយើងពិនិត្យទៅលើរបា title នៅខាងលើគឺវាដាក់ថា untitled មានន័យថាយើងមិនទាន់បានដាក់ឈ្មោះឲ្យវាអញ្ចឹងដើម្បីធ្វើការដាក់ឈ្មោះឲ្យវាគឺយើងចូលទៅកន្លែង file ហើយយើងយកពាក្យថា save as ហើយបន្តមកទៀតគឺយើងត្រូវការរកទីតាំងណាមួយនៅលើ computer របស់យើងដើម្បីធ្វើការរក្សាទុក project របស់យើងឥឡូវខ្ញុំដាក់វានៅលើ desktop ខ្ញុំ click ទៅលើ desktop មកហើយខ្ញុំបញ្ចូលឈ្មោះឥឡូវខ្ញុំដាក់ថា test2 យើងដាក់ឈ្មោះអីក៏បានទៅតាម project របស់យើងគម្រោងរបស់យើងហើយបន្តមកទៀតគឺយើងចុចយកពាក្យថា save អញ្ចឹងយើងពិនិត្យទៅលើរបា title គឺយើងបានឃើញឈ្មោះថា test2 មានន័យថា project របស់យើងគឺត្រូវបានដាក់ឈ្មោះហើយអូខេហ្នឹងគឺជាចំណុចទី1ចំណុចទី2គឺយើងរៀនអំពីរបៀបនៃការកំណត់ទៅលើរង្វាស់ប្រវែងដែលយើងយកមកប្រើប្រាស់នៅក្នុង project ឈ្មោះថា test2 ហ្នឹងអញ្ចឹងដើម្បីធ្វើការកំណត់ទៅលើប្រភេទរង្វាស់ប្រវែងគឺយើងចូលទៅកន្លែង window ហើយយើងយកពាក្យថា model info យើង click លើវាមកបន្តមកទៀតយើងចូលទៅកន្លែង unit អញ្ចឹងនៅកន្លែង unit នេះគឺវានឹងចេញផ្ទាំងមួយសម្រាប់ឲ្យយើងធ្វើការកំណត់ទៅលើប្រភេទនៃរង្វាស់ប្រវែងដែលយើងយកមកប្រើអញ្ចឹងគឺយើងដូរនៅកន្លែង format នេះអញ្ចឹងបើសិនបើបងប្អូនស្ថិតនៅក្នុង architectural គឺយើងយកពាក្យថា decimal យើង click លើវាមកហើយវាដាក់ថា length នេះគឺជាប្រវែងអញ្ចឹងគឺយើងជ្រើសរើសប្រភេទរបស់ប្រវែងដែលយើងចង់យកមកប្រើក្នុង project របស់យើងឥឡូវឧទាហរណ៍ថាខ្ញុំចង់យកសង់ទីម៉ែត្រអញ្ចឹងខ្ញុំ click យកសង់ទីម៉ែត្រមកឬក៏បងប្អូនចង់យកគេយកមីលីម៉ែត្របងប្អូន click ទៅលើមីលីម៉ែត្រមកឥឡូវខ្ញុំឧទាហរណ៍ខ្ញុំយកសង់ទីម៉ែត្រអូខេ area អញ្ចឹង area នេះគឺតើតើនឹងផ្ទៃយើងចង់យកឲ្យគេមកប្រើអញ្ចឹងបើសិនបើសង់ទីម៉ែត្រខ្ញុំយកសង់ទីម៉ែត្រដូចគ្នាដែរយកសង់ទីម៉ែត្រការ៉េនេះមកហើយតើតើជាមួយនឹងមៀតខ្ញុំយកសង់ទីម៉ែត្រដែរអូខេបន្តមកទៀតនៅកន្លែងនេះកន្លែង display precision ហ្នឹងតើយើងចង់បានប្រមាណខ្ទង់ដើម្បីវាបង្ហាញអញ្ចឹងបើសិនបើ0ចេះមានន័យថាវាចេញមកគឺវាអត់មានក្បៀសទេអញ្ចឹងអានេះបើសិន0មានន័យថាយើងអត់យកក្បៀសមានន័យថាយកជាលេខគត់អញ្ចឹងជីទូទៅខ្ញុំប្រើប្រាស់2ចង់និយាយថា2ខ្ទង់ក្រោយក្បៀសអញ្ចឹងគឺយើងអាចយកហ្នឹងមកអូខេចានេះខ្ញុំយក2ខ្ទង់ដូចគ្នាដែរឬក៏យើងចង់យកមួយខ្ទង់ក៏បានឬក៏ប្រមាណខ្ទង់ក៏បានតាមចិត្តរបស់យើង click លើហ្នឹងមកឥឡូវខ្ញុំយកត្រឹមតែ2ខ្ទង់ទេអូខេបន្តមកទៀតគឺយើងប៉ុណ្ណឹងយើងធ្វើការចុចបិទវាមកគឺអ្វីដែលយើងបានធ្វើការសារ៉េឬក៏យើងបានបង្កើតហ្នឹងគឺវានឹងធ្វើការ save ទុកឥឡូវឧទាហរណ៍ខ្ញុំបង្កើតជានេះជាចតុកោណកែងមួយនេះយើងពិនិត្យមើលនៅកន្លែងនេះគឺរង្វាស់ប្រវែងហ្នឹងគឺវាគិតជាសង់ទីម៉ែត្រយើងឃើញនៅកន្លែងនេះគឺជាសង់ទីម៉ែត្រហើយនៅខាងក្រោយហ្នឹងគឺ0000មានន័យថាយើងកំណត់វាយក2ខ្ទង់ក្រោយ0បន្ថែមទៀតដោយសារតែយើងចូលទៅកំណត់នៅកន្លែងwindow ចូលមកកន្លែង model info ហើយយកកន្លែង unit នេះហើយយើងរើសយកលេខ0 2ដងនៅខាងក្រោយក្បៀសអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងចប់តែប៉ុណ្ណឹងអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនទៅជាមួយនឹងរបៀបនៃការ save ឈ្មោះ project ហើយនឹងធ្វើការកំណត់ក៏ដូចជាការផ្លាស់ប្ដូរទៅលើរង្វាស់ប្រវែងដែលយើងចង់យកមកប្រើនៅក្នុង project អញ្ចឹងសូមអរគុណសូមជម្រាបលា